សូមចម្រើនពរញាតិញោមទាំងអស់គ្នាជើញញាតិញោមមកស្ដាប់ប្រសូតទី7បន្តមានឈ្មោះថាបឋមកោកាលិកសូត្រទៀបក្រុងសាវត្ថីសម័យនោះឯងព្រះមានព្រះភិក្ខទ្រង់គង់សម្រាកក្នុងវេលាថ្ងៃសំងំនៅក្នុងឈានសមាបត្តិលំដាប់នោះមានព្រំមួយអង្គឈ្មោះសុព្រំនិងព្រំមួយអង្គឈ្មោះសុធាវាសចូលទៅគាល់ព្រះមានព្រះភិក្ខលុះចូលទៅដល់ហើយក៏ឈរអែបនឹងសន្លឹកទ្វារសងខាងលំដាប់នោះឯងព្រំមួយអង្គឈ្មោះសុព្រំប្ររពនឹងកោកាលិកភិក្ខុហើយពោលនៅគាថានេះក្នុងសំណាក់នៃព្រះមានព្រះភិក្ខថាតើអ្នកប្រាជ្ញណាក្នុងលោកនេះកំណត់រាប់បាននៅគុណព្រះខៃណាស្របដែលជាគុណរាប់មិនអស់បានខ្ញុំសម្គាល់នៅពុទ្ធជនដែលថាអាចរាប់នៅគុណព្រះខៃណាស្របជាគុណរាប់មិនអស់បាននោះថាជាបុគ្គលល្ងង់ខ្លៅ